បាទទៅបីជាក្លឹបបាត់តតកំភ្លៀងធំអាស្ណោតតាមចងបានអជប់ប៉ុន្តែកីឡាករអូអឺនៅតែសម្លឹងឃើញក្លឹបយកពីនេះច្រើនជាង កីឡាករខ្សែបម្រាស់ហាសឹមអូអឺនឹងត្រូវអស់សុពលភាពកងត្រាជាមួយក្លឹបបាតុនលីយ៉ុងដែលចង់ខែមីនានឆ្នាំ2022ឯណោះប៉ុន្តែយោងតាមដំណឹងចុងក្រោយកីឡាករសញ្ជាតិបារាំងទំនងជាអាចនឹងចែកចេញត្រឹមទីផ្សាររដូវកីឡាករនៃរដូវក្តៅឆ្នាំ2026នេះហើយពាក់ព័ន្ធទៅនឹងជួចចាំរំខ្លឹបដែលចង់បានកីឡាករអូអឺច្រើននោះគឺមានតែក្រុមបាតុនកំព្លៀងធំអាស្ណោមួយប៉ុណ្ណោះដែលប្រកាសប្រជាប៉ុន្តែសម្រាប់សម័យក្លឹបទោះហាក់
ាមរបាយការណ៍ពីសារព័ត៌មាន ESPN បានចុះផ្សាយកីឡាករខ្សែបម្រើរបស់ក្រុមបាតាលីយូនៅត្រូវធ្វើការជ្រើសរើសរវាងក្លឹបទាំងពីរប៉ុន្តែបើគេដើរតាមគន្លងរបស់កីឡាករ Memphis Depay ដែលជាមិត្តរួមក្រុមនៅប្រកបជានឹងផ្ទៃទៅកាន់ក្រុមបាតាតអ្នកមានបុណ្យ AC Barcelona ដែលស្ថិតនៅក្រោមការដឹកនាំរបស់គ្រូបង្វឹកលោក Ronald Koeman គួរមើលផងថាក៏លោកមកកីឡាករខ្សែប្រយុទ្ធ Memphis Depay ក៏ធ្លាប់បានបង្ហើបថាប្រសិនបើខ្លួននឹងអ ਵਰ ត្រូវផ្ទៃទៅកាន់ក្លឹបកំពូលមួយនៅក្នុងចំណោមក្លឹបកំពូលទាំង3នៅក្នុងលោកនោះការលេងរបស់ពួកគេនឹងមានភាពល្អប្រសើរឡើងជាមុន10ដងឯណោះ